ថ្ងៃឡើងមិនទាន់បងលៀសហាលមកកំប៉ុងអាគេមិនទាន់ដាក់ហាលស្រួលបួផងបើនិយាយដីវិញហុយពេញលើលៀសអ្នកញ៉ាំវិញឆ្ងាញ់ណាស់បឺតទល់តែអស់ជាតិដី ថាញ៉ាំក៏ញ៉ាំទៅចុះយូរយូរម្ដងអីទៅបានហើយបងបងយើងខ្លះមិនមែនយូរយូរម្ដងញ៉ាំរាល់ថ្ងៃហ្មងប្រយ័ត្នណាប្រយ័ត្នសត្វល្អិតពេញខ្លួន បើអ្នកញ៉ាំសូមញ៉ាំដោយការទទួលខុសត្រូវព្រោះថាសុខភាពអ្នកគឺសំខាន់ណាស់បើសុខភាពអ្នកមិនល្អនោះអ្នកក៏គ្មានអ្វីអ្វីទាំងអស់ចូលចិត្តណាស់អាបុកល្ហុងក្តាមអាបុកល្ហុងងាវអីហ្នឹងថាបុកក៏បុកទៅចោះអាអ្នកខ្លះទៀតបុកសិតតែម្ទេសកម្រិត7យីកូនខំអីក៏ខំម្លេះឈឺអាណាគេមើលពេលបានញ៉ាំឆ្ងាញ់ណាតែដល់អាពេលញ៉ាំហើយរត់ចែកជើងគ្នាព្រាតអាខ្លះទៅឆ្វេងអាខ្លះទៅស្ដាំធ្វើចឹងធ្វើអីពិបាកតែខ្លួនឯងនឹងធ្វើបាក់តែកាពះយើងសូមប្រាប់ឯងឲ្យហើយឆ្ងាញ់ឆ្ងាញ់ប្រយ័ត្នអ្នកកាពះឆេះក្តៅកាហាយកាត់បន្ថយបានកាត់ខ្លះទៅកូនអាណិតកាពះអ្នកនិងអាណិតសុខភាពអ្នក ព្រឹកឡើងជ្រេញអាអ្នកញ៉ាំបាយឆាសាច់គោណាញ៉ាំបាយឆាសាច់គោរាល់ថ្ងៃគេថាគេហ្នឹងណាញ៉ាំមកហើយទៅកូនតិចទៀតដឹងហើយថាអាស៊ីតក្នុងខ្លួនអ្នកយ៉ាងម៉េចខ្ញុំសម្បូរជាតិខ្លាញ់ច្រើនបើអ្នកញ៉ាំខ្ញុំរាល់ថ្ងៃខ្ញុំនឹងបិទសរសៃឈាមអ្នកធ្វើឲ្យអ្នកឡើងអាស៊ីតមើលខ្ញុំកំពុងលាបខ្លាញ់លើពោះអ្នកបើអ្នកញ៉ាំខ្ញុំញឹកញាប់ឈាមអ្នកនឹងរត់លំបាក បងដាក់មកឆាឡាតេមួយយកអាផ្អែមខ្លាំងបានឆ្ងាញ់យីកូនផឹកផ្អែមអីក៏ផ្អែមម្លេះប្រយ័ត្នខ្ញុំដាក់មកដៃកណ្ដាលមុខផឹកចឹងចឹងតើបានចេះតែឈឺគ្មានអ្នកណាគេហាមមិនអោយផឹកផ្អែមទេ តែកុំផឹកផ្អែមលើសលប់ពេកប្រយ័ត្នជាតិផ្អែមនឹងធ្វើឲ្យខ្លួនរបស់អ្នកលើសជាតិស្ករនិងជាតិខ្លាញ់បើអ្នកស្រឡាញ់សុខភាពអ្នកសូមផឹកដោយការទទួលខុសត្រូវព្រោះថាការផឹកផ្អែមរាល់ថ្ងៃនឹងធ្វើឲ្យសុខភាពអ្នកចុះខ្សោយជាលំដាប់ខ្ញុំស្រឡាញ់សុខភាពអ្នក ខ្ញុំគឺជាក្តាមបំពងសបករបស់ខ្ញុំស្រួយប៉ុន្តែជាតិខ្លាញ់របស់ខ្ញុំនឹងរារាំងផ្លូវឈាមរបស់អ្នកកាលណាអ្នកញ៉ាំខ្ញុំកាន់តែច្រើនបេះដូងរបស់អ្នកនឹងកាន់តែពិបាកដកដង្ហើម ម្យ៉ាងវិញទៀតខ្ញុំថ្លៃផងណាមួយវិញទៀតខ្ញុំខ្លាញ់ណាស់បើអ្នកញ៉ាំខ្ញុំច្រើនខ្ញុំនឹងបិទសរសៃឈាមអ្នកមើលខ្ញុំចុចខ្លាញ់លើពោះអ្នកឈាមអ្នកនឹងរត់លំបាកខ្ញុំមានជាតិប្រេងច្រើនខ្ញុំកំពុងបិទសរសៃឈាមអ្នកមើលខ្ញុំកំពុងលាបខ្លាញ់លើពោះអ្នកបើអ្នកញ៉ាំខ្ញុំញឹកជាប់សរសៃឈាមអ្នកនឹងដើរតឹងខ្ញុំជាបាយឆាសាច់មាន់ខ្ញុំមានរសជាតិឆ្ងាញ់ប៉ុន្តែជាតិប្រេងនិងខ្លាញ់របស់ខ្ញុំនឹងធ្វើឲ្យអ្នកមានអារម្មណ៍ធ្ងន់ខ្លួនខ្ញុំធ្វើឲ្យបេះដូងនិងប្រព័ន្ធរំលាយអាហាររបស់អ្នកហត់នឿយ ខ្ញុំជានំប៉័ងខ្ញុំធ្វើឲ្យអ្នកឆ្អែតភ្លាមភ្លាមប៉ុន្តែខ្ញុំធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់អ្នកដើរយឺតខ្ញុំនឹងធ្វើឲ្យអ្នកមានអារម្មណ៍ងងុយដេកនិងឡើងគីឡូដោយមិនដឹងខ្លួន ខ្ញុំគឺជាសាច់គោបំពងខ្ញុំមានរសជាតិឈ្ងុយឆ្ងាញ់ប៉ុន្តែខ្ញុំនាំមកនូវជាតិខ្លាញ់មិនល្អខ្ញុំនឹងស្នាក់នៅក្នុងសរសៃឈាមរបស់អ្នកហើយរារាំងផ្លូវដើររបស់ឈាមខ្ញុំគឺជាសាច់ជ្រូកបំពងជាតិខ្លាញ់របស់ខ្ញុំនឹងតោងជាប់ក្នុងសរសៃឆាមរបស់អ្នកបើអ្នកញ៉ាំខ្ញុំច្រើនពេកខ្ញុំនឹងធ្វើឲ្យបេះដូងរបស់អ្នកហត់នឿយ